វិញវិញវិញអាយអោះវិញវិញវិញយកកោទៅវិញឡើងលើអង្គឡើងលើអង្គត្រូវវិញមានគប់ទៅថៅហើយយកអាយវិញឡើងលើមកទៅក្នុងតំណងទៅទៅក្នុងទៅទៅហើយថ្មទៅខ្ញុំជិះទៅក្នុងតំណងទៅទៅកន្លែងនោះហ្មងទៅយកខ្មុំណាមួយ